ចាប់អើស្ងាត់ស្ងាត់សួរវីសានឹងស្វាមីទទួលបានមេដាយគ្រឿងអេសរាយួរម្នាក់មួយគ្រឿងបងប្អូនជាទីគោរពរាប់អានសួរវីសាជាតារាចម្រៀងស្រីម្នាក់ដែលកំពុងតែមានឈ្មោះបោះសម្លេងជាពិសេសធ្វើកិច្ចការងារសង្គមច្រើនមួយរយៈចុងក្រោយនេះនាងនឹងស្វាមីកំពុងតែជោគជ័យយ៉ាងខ្លាំងនៅក្នុងវិស័យសិល្បៈទាំងការងារអ្វីដែលសំខាន់នោះភាពជោគជ័យរបស់សួរវីសានេះគឺកំពុងតែធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនផ្ទុះនឹងការកោតសរសើរជាមួយនឹងភាពប៉ាន់ប្រសពនៅក្នុងការរកស៊ីរបស់នាងនៅក្នុងនោះផងដែរស្រាប់តែស្ងាត់ស្ងាត់នៅក្នុងនោះស្រាប់តែនៅក្នុងថ្ងៃនេះផងដែរគឺសួរវីសានិងលោកថូមីទទួលបាននៅគ្រឿងអេសរាយួរនិងមិនត្រឹមតែគ្រឿងអេសរាយួរនោះទេក៏បានទទួលទាំងប្តីទាំងប្រពន្ធតែម្ដងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានប្រពន្ធជាមួយនឹងតារាចម្រៀងអ្នកនាងសួរវីសាបងប្អូនប្រកាសជាបានជ្រាបហើយថាជាតារាចម្រៀងស្រីម្នាក់ដ៏មានប្រជាប្រិយភាពនិងទទួលបាននូវការគាំទ្រខ្លាំងយ៉ាងណាក៏ដោយកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2023កន្លងទៅមកជន់អ្នកគាំទ្រតារាចម្រៀងសួរវីសានិងស្វាមីហាក់បីដូចជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពេលដែលអ្នកនាងនឹងបានបង្ហោះរូបភាពអមជាមួយនឹងសារបញ្ជាក់អំពីការទទួលបានមេដាយគ្រឿងអេសរាយួរពីថ្នាក់ដឹកនាំនៅក្នុងនោះផងដែរតាមរយៈការបង្ហោះសារតារាចម្រៀងសួរវីសាដោយបានរៀបរាប់ថានាងខ្ញុំសូមគោរពអរគុណឯកឧត្តមប្រធានបណ្ឌិតហ៊ុនម៉ាណែតតំណាងដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចម៉ែកទេប្រិតបណ្ឌិតប៊ុនដានីហ៊ុនសែនដែលបានបំពាក់នៅមេដាយនឹងគ្រឿងអេសរាយួរនឹងព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសិរីវ័នជូនស្វាមីនាងខ្ញុំនិងនាងខ្ញុំនឹងគ្រឿងអេសរាយួរសម្តេចព្រះមហាក្សត្រយានីគឺព្រះស៊ីសុវត្ថិមុនីវង្សនិងកុសុមៈនារីរតន៍នឹងជូនដល់នាងខ្ញុំផងដែររិតតែសូមអរគុណជាពិសេសនឹងសូមអរគុណដល់លោកប្តីដែលតែងតែលើកមុខមាត់និងជួយជ្រោមជ្រែងដល់ប្រពន្ធគ្រប់កលៈទេសៈនិងគ្រប់ភារកិច្ចការងារទាំងអស់មិនថាតែរឿងតូចរឿងធំទេសពថ្ងៃធ្វើឡើងនៅក្នុងសង្កាត់ស្នោខណ្ឌកំបោនារីចិត្តនីភ្នំពេញថ្ងៃពុធទី14ខែមិថុនាឆ្នាំ2023ក្រោយពេលដែលទទួលបានដំណឹងខាងលើនេះយើងងាកមកមើលមហាជនជាច្រើនអ្នកគាំទ្រក៏បានចូលទៅបញ្ចេញមតិយោបល់អបអរសាទរដល់គូស្វាមីមួយគូនេះផងដែរដែលទទួលបាននៅគ្រឿងអេសរាយួរ2រីរដ្ឋថាពិបាននឹងមិនត្រឹមតែបំណងបំពាក់ដោយផ្ទាល់ដោយឯកឧត្តមហ៊ុនម៉ាណែតហើយក៏ទទួលបាននៅការកោតសរសើរចំពោះភាពកិតខំរបស់ពួកគាត់ទាំងពីរនាក់និងលទ្ធផលចុងក្រោយទទួលបាននៅលទ្ធផលល្អនិងសម្រាប់ជីវិតរៀងរៀងខ្លួនដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like